ចង់បង្ហាញប្រាប់បន្តិចតេតិនទៅនឹងក្រុមហ៊ុន Cellcard ចាឥឡូវនេះក្រុមហ៊ុន Cellcard គាត់អាចរកឃើញអ្នកដែលឈ្នះរង្វាន់ពីកម្មវិធីឈ្នះរង្វាន់ជារៀងប្រចាំសប្តាហ៍នោះចាគឺការឈ្នះរង្វាន់នេះគឺមានរហូតដល់$30,000សហរដ្ឋអាមេរិកឯណោះចាទៅដល់បរិសម្នាក់ដែលគាត់មានឈ្មោះថាមឿងកំអ៊ីចាគឺគាត់រស់នៅក្នុងភូមិខ្នល់កើតចាស្រុកចំការលើកខេត្តកំពង់ចាមចាហើយនឹងម្នាក់ទៀតនៅក្នុងឱកាសជាមួយគ្នានោះគាត់ឈ្នះរហូតដល់$40,000សហរដ្ឋអាមេរិកដែលគាត់មានមុខរបរជាអាជីវកររស់នៅភ្នំពេញចាគឺគាត់មានឈ្មោះថារស់កឹមស្រុងចានេះគឺជាការប្រកួតរង្វាន់ដែលពួកគាត់អាចទៅយកការឈ្នះរង្វាន់នេះនៅឯស្នាក់ការកណ្ដាលរបស់ក្រុមហ៊ុន Cellcard ចាឈ្នះនេះគឺនៅក្នុងកម្មវិធីឈ្នះរង្វាន់ទឹកប្រាក់$10,000ជារៀងរាល់ថ្ងៃរបស់ក្រុមហ៊ុន Cellcard ដូច្នេះសម្រាប់អតិថិជនដែលលោកអ្នកចង់ចូលរួមនៅក្នុងការឈ្នះរង្វាន់ផ្សងសំណាងនេះផងដែរគឺលោកអ្នកអាចផ្ញើសារ 10K ទៅកាន់លេខ8888ចាសូមអរគុណទស្សនិកជនជាទី